នេះភូមិភូមិជោគជ័យភូមិជោគជ័យនេះគេផ្លោងបញ្ញាឯងនេះហើយនេះចុះចុះមកមកមើលថាភូមិជោគជ័យទៅគេផ្លោងទៅមុខមាត់មិនឥឡូវឃើញបាទផ្ទះប្រជាពលរដ្ឋតិចអស់លីងគ្រប់ផ្ទះនេះផ្ទះណាគេខ្លះនេះនេះស្រាប់ផ្ទះនេះតិចនេះផ្ទះបងអេមមួយតិចវល់ជាងគេនេះតិចវល់បើពីផ្ទះបងអេមមកនេះផ្ទះតខ្លែងតិចដបូនតិចដែរហើយផ្ទះលឿនតិចជាងគេលើទៅឆែកឡើយហើយនឹងផ្ទះនេះទៀតផ្ទះនេះនឹងផ្ទះខៃផ្លោងផ្ទះថ្មីថ្មីទេអ្នកខ្លាចហើយសផ្ទះអ្នកធំធំអ្នកមានអីខ្លាចហើយផ្ទះផាតក៏តិចដែរនេះផ្ទះអូផ្ទះងាប់វិញឯងនេះផ្ទះអ្នកតិចហើយគាត់ដើមថៃទូមីផ្លោងផ្លោងទៅដល់ផ្ទះអ្នកមាននេះគាត់អាគេហាថ្មីថ្មីផ្លោងវត្តតិចដែរវត្តតែមិនបានចូលទៅទេខ្លាចត្រូវគ្រាប់ផ្លោងមកយកឲ្យវ៉ាន់ច្រើនដែរអញ្ចឹង។